ឥឡូវយើងមកកំសាន្តនៅលើបឹងគិរីរម្យមើលទេសភាពដ៏ខៀវខ្ចីនៅតាមមាត់បឹងកន្លែងនេះកន្លែង resort បឹងគិរីរម្យឥឡូវយើងទៅមើលទេសភាពនៅបឹងគិរីរម្យទាំងអស់គ្នា បាទកន្លែងនេះ resort ដាច់ដាច់ជាបឹងកាឡូកញ្ចុះមួយមួយសម្រាប់ធ្វើបឹងកាឡូអញ្ចឹងណាដើម្បីឲ្យបងប្អូនមកស្នាក់អាស្រ័យកំសាន្តខ្យល់យកខ្យល់អាកាសនេះកញ្ចុះនេះគឺកន្លែងគេញ៉ាំអាហារហើយនៅខាងក្រោយនៅខាងមុខនេះគេមានបឹងកន្លែងយើងសម្រាប់ថតលេងឲ្យយកដិតយកទេសភាពនៅតាមមាត់បឹងបាទ ហើយភ្ញៀវក៏ប្រើរថយន្ត25កៅអីដើរលេងកម្សាន្តនៅបឹងគិរីរម្យនេះនៅលើភ្នំគិរីរម្យនេះទេសភាពស្រស់ស្អាតមែនទែនបងប្អូនទេសភាពឡើងស្រស់ស្អាតតែម្ដងបើបងប្អូនត្រូវការមកដើរលេងអាចតាក់ទងជាមួយយើងខ្ញុំបានបាទសុកលេងរថយន្តទេសចរយើងខ្ញុំក៏មានរថយន្តសម្រាប់ជួលដែរបាទត្រូវការអាចតាក់ទងមកយើងខ្ញុំបាន093 97 91 06មាន Telegram បាទក៏នៅបឹងនេះឃើញថាស្រស់ស្អាតមែនតើបងប្អូនណាស្រស់ស្អាតចង់បានទេសភាពស្អាតស្អាតកុំភ្លេចសុកលៀងរថយន្តទេសចរសូមអរគុណច្រើនបងប្អូន ដែលបានយកចិត្តទុកដាក់ហើយនឹងមានការគ្រប់គ្រងសូមអរគុណច្រើនបងប្អូន។